ឋិតនៅចិត្តជាងគៀងតែបានទទួលពន្លឺពីផ្លូវជាងគៀងដោយជាអ្នកដែលពេញចិត្តចូលខ្សែភពនឹងលោកជាកម្រិតគង់នឹងបានទទួលពន្លឺគឺបញ្ញាស្មារតីគឺស្វាមិខានទៀតទៅហៀងតាំងពីពេលនោះមក
ខ្ញុំដូចជាភ្លេចមុខភ្លេចក្រោយជួនកាលខ្ញុំហាក់ដូចជាសប្បាយជាមួយពួកមនុស្សដែលឈរចុងវិញខ្ញុំមិនហ៊ានស្លៀកពាក់អ្វីឲ្យស្អាតបាតទេព្រោះខ្លាចពួកទីវិធ្វើបាបខ្ញុំស្រឡាញ់សម្លៀកបំពាក់ដូចខ្ញុំពាក់ពេលនេះអញ្ចឹងហើយមិនដឹងវាសនាអ្វីបានជាខ្ញុំលត់ជិះម៉ូតូបងដែរមិនដឹងខ្លួនរហូតមកដល់ទីនេះនាងឈ្មោះអីសប្តាហ៍នេះស្នាក់នៅឯណាដែរខ្ញុំឈ្មោះម៉ងសប្តាហ៍ស្នាក់នៅវត្តជាមួយក្មេងអនាថា2-3នាក់សំលៀកបំពាក់ខ្ញុំបានផ្ញើនៅដនជីនៃអេវ៉ាន់ចុះបើម្ដងនាងដឹងខ្លួនម្ដងនាងមិនដឹងខ្លួនតើនាងមានបានគិតទេថានាងធ្វើយ៉ាងណាចំពោះជីវិតនាងខ្ញុំតគំនិតអស់ហើយបើសិនជាខ្ញុំមានវាសនាអាចនៅទីនេះបំរើបងប្អូនបើហើយជីវិតខ្ញុំមានរស្មីឡើងវិញតើខ្ញុំអាចជួយនាងដោយវិធីណាបើនៅក្នុងផ្ទះខ្ញុំមានខ្ញុំជាមនុស្សប្រុសមិនកើតទេមិនកើតទេមេឃរាំងភ្លៀងហើយឯនាងក៏មានសភាពដូចធម្មតាវិញដែរមិនពេលណាដែលខ្ញុំបានជួបមនុស្សល្អនឹងសភាពស្ងប់ស្ងាត់បែបនេះគ្មានអារម្មណ៍អ្វីដែលធ្វើឲ្យខ្ញុំលប់នោះទេសូមបងប្អូនអនុគ្រោះឲ្យខ្ញុំនៅទីនេះមួយរយៈផងខ្ញុំអាណិតនាងណាតែមិនកើតទេមិនកើតទេនាងត្រឡប់ទៅវិញទៅបងប្អូនដែលបានឲ្យបាយខ្ញុំហូបខ្ញុំសូមអរគុណនៃសម្ដីល្អទឹកចិត្តល្អរបស់បងខ្ញុំលាបងហើយហើយផ្លែដល់ខ្ញុំទៅនេះនាងគិតទៅណាខ្ញុំស្អប់ខ្ពើមនឹងជីវិតខ្ញុំណាជីវិតពេញទៅដោយភាពក្រក្រៀតអាក្រក់ជាទីបំផុតផ្លូវមួយខ្ញុំអាចទៅលះហូតលះហូតឲ្យផុតពីសង្គមខ្មៅក្រខ្វក់នេះហើយផ្លូវមួយទៀតប្រហែលជាខ្ញុំខ្ញុំលាហើយខ្ញុំអាណិតនាងនាងពិតជាចង់រស់នៅក្នុងខ្ទមកំសត់របស់ខ្ញុំមែនទេ